តាមព័ត៌មានអតីតនៅព្រឹកនេះបានដឹងថាឈូសកំណាញ់យ៉ាឈីបានបក់ទៅលើប្រទេសចិនក្នុងខេត្តហៃណានធ្វើឲ្យធ្វើបោដែលជាកងហើយយ៉ាវាទាញយកវិស័យនៅខេត្តហៃណានមានការបំផ្លាញផ្លាញយ៉ាងសំណំតែតាមពិតគឺជាធ្វើពីមួយដែលជាអាប់ទីញុកអគិសនីយ៉ាងធំមកកោះហៃណានសម្រាប់បើកគ្រប់គ្រងក្នុងកោះពូដំណងហើយថាជួបណាញ់បានបកបោកលើទេសច្រើនក្នុងតំបន់អាស៊ីយើងមកដែរមានវៀតណាមក៏ទទួលផលប៉ះពាល់ហើយតាមជឿយើងក៏អាចមានផលប៉ះពាល់មកផងដែរថ្ងៃបន្តទៀត